សមត្ថកិច្ចចាប់ខ្លួននាយកប្រតិបត្តិក្រុមហ៊ុនមួយឈ្មោះលីស៊ីឌឿនករណីរំលោភលើទំនុកចិត្តទឹកប្រាក់ជាង40ម៉ឺនដុល្លារ Provida, ទឹក Spring សុខភាព មានប្រភពពីទឹកផុសជួរភ្នំកំពត សារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាច់ឆ្លាតពីសហរដ្ឋអាមេរិក លោក លី ស៊ីឌឿន នាយកប្រតិបត្តិក្រុមហ៊ុន ABSD Contraption រកស៊ី ខាងទទួលការសាងសង់សំណង់ ត្រូវបានសមត្ថកិច្ច ចាប់ខ្លួនតាមដីកាបង្គាប់ ឲ្យចាប់ខ្លួនរបស់លោក ហមេងសែ ចៅក្រុមស៊ើបសួរសាលាដំបូង រាជធានីភ្នំពេញ កាលពីថ្ងៃទី 6 ខែមេសាឆ្នាំ 2022 កន្លងទៅថ្មីៗនេះ ពាក់ព័ន្ធបាត់ល្មើសរំលោភលើទំនុកចិត្ត វិសេសដោយអភិបាល ឬបុគ្គលិកផ្សេងទៀត ទឹកប្រាក់ជាង 40 ម៉ឺនដុល្លារអាមេរិក ដែលប្រព្រឹត្ត នៅរាជធានីភ្នំពេញកាលពីអំឡុងឆ្នាំ 2019 តាមប្រភពព័ត៌មានដែល TNM ទទួលបាននៅថ្ងៃទី 21 ខែមេសាឆ្នាំ 2022 នេះបានឲ្យដឹងថាលោកលីស៊ីឌឿនត្រូវបានតុលាការសម្រេចឃុំខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នហើយនៅពន្ធនាគាររាជធានីភ្នំពេញឬហៅថាបេស៊ីដើម្បីចាត់វិធានការតាមផ្លូវច្បាប់ប៉ុន្តែថ្មីៗនេះលេចឮព័ត៌មានថាលោកលីស៊ីឌឿនបានដាក់ពាក្យសុំនៅក្រៅឃុំបណ្ដោះអាសន្នខណៈ មិនទាន់បានដោះស្រាយបញ្ចប់ជាមួយភាគីដើមមិនដឹងនៅឡើយនោះទេហើយដើមមិនដឹងសង្ឃឹមថាតុលាការនឹងមិនអនុញ្ញាតឲ្យលោកលីស៊ីឌឿននៅក្រៅឃុំនោះឡើយប្រភពព័ត៌មានបន្តទៀតថាលោកលីស៊ីឌឿននាយកប្រតិបត្តិក្រុមហ៊ុន ABSD Contraption បានសហការរកស៊ីជាមួយដៃគូភិហ៊ុនមួយចំនួនទៀតកាលពីអំឡុងឆ្នាំ 2018 ប៉ុន្តែលោកលីស៊ីឌឿនមានគំនិតទុច្ចរិតដោយធ្វើការកឹបកេងប្រាក់ក្រុមហ៊ុនជាបន្តបន្ទាប់ ដែលសរុបទឹកប្រាក់ជាង 40 ម៉ឺនដុល្លារសហរដ្ឋអាមេរិកទើបត្រូវបានដៃគូភិហ៊ុនប្តឹងមកតុលាការហើយតុលាការបានចេញដីកាកោះហៅលោកលីស៊ីឌឿនឲ្យចូលបំភ្លឺជាបន្តបន្ទាប់ប៉ុន្តែលោកលីស៊ីឌឿនមិនព្រមចូលបំភ្លឺតាមការកំណត់ឡើយទើបតុលាការសម្រេចចេញដីកាអង្គបឲ្យចាប់ខ្លួនតែម្ដងនៅពេលនេះលោកលីស៊ីឌឿនកំពុងជាប់ពន្ធនាគារនៅរាជធានីភ្នំពេញឬបេស៊ីខណៈដែលលោកលីស៊ីឌឿនមិនទាន់បានសងសំណងឬ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing Winter Melon Refreshing Cools